ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបឆែកគូមីនយ៉ន់គឹមបាទបងប្អូនគ្រាន់តែមាន account កកៅថោកបងប្អូនអាចឆែកគូមីនយ៉ន់គឹមដោយខ្លួនឯងបានហើយបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលវីដេអូនេះទាំងអស់គ្នាបាទជាដំបូងបងប្អូនទាំងអស់គ្នាចូលទៅក្នុង account កកៅថោកហើយចុច certificate នេះមកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចគ្រីសយកទាំងអស់ចុចតែលើមួយមកវាគ្រីសហើយហើយចុច continue នេះមកបាទបន្ទាប់ពីចុច continue នេះហើយបងប្អូនទាំងអស់គ្នាចុចរើសប្រព័ន្ធទូរស័ព្ទបាទបងប្អូនប្រើប្រព័ន្ធអីរើសប្រព័ន្ធហ្នឹងមកហើយកុំភ្លេចយកអាពី altaphone នៅក្រោយផងបើសិនជាបងប្អូនទាំងអស់គ្នាភ្ជាប់ LINE ក្រោមតម្លៃ 40,000 បាទបន្ទាប់ពីដាក់លេខទូរស័ព្ទហើយចុច in ជើងយកឆង់នេះមកបងប្អូនហើយចុចគ្រីសបន្ទាប់មកទៀតចុច plug in បាទបន្ទាប់ពីចុច plug in ហើយគេនឹងផ្ញើសារ6ខ្ទង់ចូលលេខទូរស័ព្ទបងប្អូនទាំងអស់គ្នាបញ្ចូលហើយចុចថើមនេះមកចូលម្ដងកន្លែងនេះគេឲ្យរើសកុងធនាគាររបស់បងប្អូនបងប្អូនប្រើកុងធនាគារអីដាក់មកខ្ញុំប្រើស៊ីនហាន់ខ្ញុំយកស៊ីនហាន់បន្ទាប់មកខ្ញុំបញ្ចូលលេខកុងរបស់ស៊ីនហាន់មកបាទបន្ទាប់ពីដាក់លេខកុងធនាគារហើយបងប្អូនចុច plug in មកហើយកន្លែងនេះគេឲ្យយើងបញ្ចូលឈ្មោះ4ម៉ាត់ដែលជាឈ្មោះរបស់អ្នកផ្ញើលុយមួយវ៉ាន់ចូលក្នុង account ធនាគាររបស់យើងយើងដាក់មកចុច plug in ទៀតបាទចូលដល់កន្លែងនេះបងប្អូនទាំងអស់គ្នាចុចបញ្ចូលលេខសម្ងាត់បងប្អូនទាំងអស់គ្នាមកបាទដល់ពេលបញ្ចូលហើយវាជោគជ័យហើយអានេះដោយសារខ្ញុំបញ្ចូលខុសវាចេញមានបញ្ហាតិចតួចបាទបន្ទាប់ពីដាក់លេខកូដហើយបងប្អូនទាំងអស់គ្នាចូលទៅក្នុងកម្មវិធី Cook Minion គឹមបាទនៅពេលដែលបើកដំបូងវាចេញសន្តានបែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាចុច hack in មកបាទបន្ទាប់ពីចុច hack in ចុចស៊ីចាំង hack key ទៀតមកវានឹងមកដល់ក្នុងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុច log in បាទនៅពេលដែលចុច log in អញ្ចឹងហើយរួមចាំវាបន្តិចទៅបងប្អូននៅពេលមកដល់កន្លែងនេះបងប្អូនមកចាំរើសអីច្រើនហើយបងប្អូនចូលកន្លែង caption in ជើង log in នេះមកខាងក្រោមវិញហ្នឹងបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាចូលកាកៅ talk ហើយបងប្អូនទាំងអស់គ្នាវាយឈ្មោះហើយនឹងថ្ងៃខែឆ្នាំកំណើតហើយនឹងលេខទូរស័ព្ទបងប្អូនទាំងអស់គ្នាដូចខ្ញុំវាយអញ្ចឹងមកដល់កន្លែងនេះគឺថ្ងៃខែឆ្នាំកំណើតហើយខាងក្រោមគេគឺជាកន្លែងវាយលេខទូរស័ព្ទបាទនៅពេលដំពេញហើយចុចថាអឺមនេះមកហើយបន្តមកទៀតចុចមូទូធងងេហាកូអ៊ីនជើងយកឆောင်းនេះមកវានឹងចេញមកដល់កន្លែងនេះអញ្ចឹងបងប្អូនទាំងអស់គ្នាចាំបន្តិចគេនឹងផ្ញើសារចូលមកក្នុងកាកៅថោកបាទដូចខាងលើនេះអញ្ចឹងបងប្អូនចុចលើនឹងទៅវានឹងទៅដល់កាកៅថោកហើយចុចអ៊ីនជើងហាគីនេះបាទចុចអ៊ីនជើងហាគីហើយបងប្អូនទាំងអស់គ្នានឹងឃើញអញ្ចឹងហើយអញ្ចឹងបងប្អូនគ្រីសនៅកន្លែងនេះមួយហើយចុច verify បាទបងប្អូនទាំងអស់គ្នាគ្រាន់តែដាក់លេខកូដបងប្អូនទាំងអស់គ្នាទៅបានហើយឬក៏ scan មកក៏បានដែរអញ្ចឹងកន្លែងនេះគឺ complete ហើយបងប្អូនគ្រាន់តែចុច OK ទៅបាទនៅពេលចុច OK ហើយបងប្អូនទាំងអស់គ្នាចូលទៅកន្លែងគុកមានយ៉ាងគឺមិញអញ្ចឹងចុចអ៊ីនជើង value នេះមកហើយរងចាំវាបន្តិចទៅវានឹងទៅដល់កន្លែងតពួរ log in ហើយបាទអានេះគឺជាឈ្មោះរបស់យើងយើងចុចថតពូគីមកហើយមកដល់ចំណុចនេះបងប្អូនទាំងអស់គ្នានឹងឃើញលុយគុកមីនយ៉ាន់គឹមរបស់បងប្អូនទាំងអស់គ្នានេះបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះសូមកុំភ្លេចចុច like ឲ្យខ្ញុំមួយផង